ះថ្នាក់ចរាចរណ៍ដែលបណ្ដាលឲ្យទារករងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកាន់តុលាការហើយយោងតាមច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកការវាស់វែងពិនិត្យកន្លែងកើតហេតុនិងស្លាកស្នាមយានមន្ត្រីជំនាញសន្និដ្ឋានបានថាមូលហេតុគឺបណ្ដាលឲ្យមានគ្រោះថ្នាក់គឺអ្នកបើកបររថយន្តបើកបរលឿនខ្វះការប្រុងប្រយ័ត្ននិងបើកបរស្ថិតនៅក្នុងស្ថានភាពស្រវឹងគឺមានអត្រាជាតិអាល់កុលនិងត្រូវបានធ្វើការផាកពិន័យរួចរាល់ចំនួន2លានរៀលតាមមាត្រាទី10ថ្មីដែលចុះកាលពីថ្ងៃទី17ខែមីនាឆ្នាំ2020ទោះបីជាមានការបញ្ចប់សំណងរដ្ឋប្បវេណីយ៉ាងណាក៏ដោយប៉ុន្តែករណីគ្រោះថ្នាក់នេះនៅតែជាប់បណ្ដឹងអាជ្ញាហើយកម្លាំងជំនាញកំពុងតែកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់សេចក្តីបកស្រាយបំភ្លឺរបស់ក្រមការងារព័រមៀននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញតាក់ទងទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់កាលពីរាត្រីថ្ងៃច័ន្ទទី5ខែធ្នូឆ្នាំ2022វេលាម៉ោង 2:10 នាទីរំលងអត្រាត្រង់ចំណុចមុខបង្គោលផ្លូវទី4ខាងកើតលើស្ពានជ្រោយចង្វាចាស់សង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញករណីគ្រោះថ្នាក់ចរាចរណ៍មួយនេះគឺកើតឡើងរវាងរថយន្តម៉ាកលុចស៊ីស NH200T ពណ៌សពាក់ស្លាកលេខភ្នំពេញ 2BB9989 គឺបានធ្វើដំណើរតាមបណ្ដោយស្ពានជ្រោយចង្វាចាស់ទិសដៅពីលិចទៅកើតលុបដល់ចំណុចកើតហេតុខាងលើគឺបានបុកពីក្រោយម៉ូតូមួយយ៉ាងពេញទំហឹងដែលធ្វើដំណើរស្របទិសគ្នាគឺម៉ាក Honda Scorpio ពណ៌សពាក់ស្លាកលេខកណ្ដាល 1B9978 បន្ទាប់មករថយន្តបានបើករត់គេចពីកន្លែងកើតហេតុទៅដល់ផ្លូវកាញ់ចន្ទាក្នុងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វាទើបសមត្ថកិច្ចខណ្ឌជ្រោយចង្វាខត់បានទាំងរថយន្តនិងអ្នកបើកបរយកមកការិយាល័យចរាចរណ៍ផ្លូវគោកនៅក្នុងរឿងនេះភាគីរថយន្តជាជនបង្កបើកបរដោយឈ្មោះសោមណូរីតិឃាភេទប្រុសអាយុ19ឆ្នាំមានទីលំនៅផ្ទះលេខ53ផ្លូវកាញ់ចន្ទាភូមិ3សង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញត្រូវបានខត់ខ្លួនកាលពីថ្ងៃទី5ខែធ្នូឆ្នាំ2022ភាគីម៉ូតូដែលជាជនរងគ្រោះបើកបរដោយឈ្មោះហងរថាហៅស្វាត់ភេទប្រុសអាយុ33ឆ្នាំមុខរបរឬអេចាយរងរបួសធ្ងន់សម្រាប់ព្យាបាលនៅឯមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសមៈរួមដំណើរជាមួយគ្នា2នាក់ដែលម្នាក់ជាទីរក់និងម្នាក់ទៀតជាស្ត្រីដែលទីរក់ឈ្មោះមុចសុកលេងដែលជាភេទប្រុសអាយុទើបតែ2ខែប៉ុណ្ណោះបានរងរបួសធ្ងន់កំពុងសម្រាប់ព្យាបាលនៅឯមន្ទីរពេទ្យគន្ធបុប្ផានិងទី2ឈ្មោះមុចស្រីលក្ខដែលជាម្ដាយអាយុ31ឆ្នាំមានមុខរបរឬអេចៃបានរងរបួសធ្ងន់សម្រាប់ព្យាបាលនៅគ្លីនិកពន្លឺអ្នកទាំង3នាក់គឺស្នាក់នៅផ្ទះជួលលេខ225ផ្លូវលេខ86ក្នុងភូមិ22សង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញសូមបញ្ជាក់ថាក្នុងករណីគ្រោះថ្នាក់ចរាចរណ៍នេះភាគីទាំងពីរលើថាបានឯកភាពគ្នាសូមបញ្ចប់សំណងរដ្ឋប្បវេណីចំនួន2500ដុល្លារកាលពីថ្ងៃទី5ខែធ្នូឆ្នាំ2022ផងដែរ